្លុតចិត្តណាស់មុននេះបន្តិចតារាសម្ដែងកញ្ញាគុងម៉ូនីកាបានទទួលមរណភាពដោយជំងឺទាំងបេះដូងវាពិតជារឿងគួរឲ្យភ្ញាក់ផ្អើលនិងសោកស្ដាយជាទីបំផុតដែលទទួលបានដំណឹងនៅមុននេះថាតារាសម្ដែងវ័យក្មេងគុងម៉ូនីកាបានទទួលមរណភាពដោយសារជំងឺទាំងបេះដូងនេះបើយោងតាមតារាសម្ដែងសារិនហ្វីលីបបានបង្ហោះសារនៅថ្ងៃទី6មិថុនានេះកញ្ញាគុងម៉ូនីកាជាតារាសម្ដែងស្រីស៊ិចស៊ីលេចមុខសម្ដែងជាតួឯកស្រីក្នុង MV បទចម្រៀងជូនអូនឡើងលើផ្លូវ Highway របស់តារាចម្រៀងលោកខេមក្នុងផលិតកម្ម Galaxy Navatra ស្ថិតក្នុងពេលដ៏សែនសោកស្ដាយនេះតារាសម្ដែងសាវិនហ្វីលីបបានបង្ហោះសារទាំងស្រណោះស្រណោកបំផុតលីឡំនឹងពាក្យសោកស្ដាយថាតារាសម្ដែងគុងម៉ូនីកាបានស្លាប់ដោយសារជំងឺកាំងបេះដូងនៅមុននេះបន្តិចកញ្ញាជាតួឯកស្រីក្នុង MV ដ៏ល្បីគឺបទជូនអូនឡើងផ្លូវ Highway របស់ផលិតកម្ម Galaxy Navatra សូមប្អូនស្រីបានទៅកាន់ទីស្ងប់សុខចោះក្រោយពីបានឃើញបែបនេះមិត្តមិត្តសិល្បៈក៏ដូចជា Fan Fan សម្ដែងការសោកស្ដាយនិងស្ទើរតែមិនគួរឲ្យជឿថាកញ្ញាបែរជាជួបរឿងអកុសលមួយនេះនិងសូមឲ្យកញ្ញាបានទៅកើតនៅក្នុងទីឋានស្ងប់សុខហើយការជាណានាកុំឲ្យអាយុខ្លីដូចជានេះទៀតចំពោះអត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា